បាទមិញទិញស្មាតហ្វូនផ្ដល់ជូននៅiPhone 11 Pro Max បងប្អូនទាំងអស់គ្នាអាចសាកសួរបានជាមួយនឹងហាងមិញនៅទិញស្មាតហ្វូន 64GB បងប្អូនឃើញហើយថាពណ៌សស្រស់ស្អាតពណ៌ហុងស៊ុយពណ៌មានអំណាចគេហៅថាពណ៌ភាពស្មោះសពណ៌មិនដូរចិត្តបាទជាពិសេសគឺបង្ហាញភាពគេហៅថាភាពជឿជាក់បាទមានភាពជឿជាក់លើខ្លួនឯង គឺយើងជឿជាក់ច្បាស់ថាប្រភេទនេះគឺកាន់ទៅល្អជាប្រភេទម៉ាស៊ីនបាទជំនាន់ក្រោយដែលប្រើតិចមែនតើក៏មួយនឹងតម្លៃដែលមានការបញ្ចុះតម្លៃបងតើអ្នកក្នុងចន្លោះ700និង800រៀលហើយថែមជូនដុំស៊ីនបងមើលទៅលើកញ្ចក់កាមេរ៉ាគូសាក់ក្នុងក្រោយកាមេរ៉ាមុខកាមេរ៉ាក្រោយជាប្រភេទអ៊ីនធឺណិតលឿនហើយជាប្រភេទម៉ាតឹកសូកេដែលមានការប្រើប្រាស់ច្រើនហើយម៉ាស៊ីននេះមានធានាមួយខែ បងមកអញ្ចឹងមើលបាននៅហាងម៉ាញ់តិចដែលយើងចែកជូនតម្លៃតែ 720 ដុំធម្មតាស្គីនសូមអ្នកដែលចង់បានដុំ20វ៉ាត់ស៊ីនបាទសម្រាប់ប្រភេទ12 Pro Max បើចោះជូនតែ720ទេបាទមើលទាំងកាមេរ៉ាវាគឺនៅច្បាស់0.5កាមេរ៉ា1ចុចនិងកាមេរ៉ា2ចុចគឺនៅប្រើបានស្មូតជាមួយនឹងប្លង់ធំអ៊ុលត្រាវ៉ាយ 0.5 នៅច្បាស់ល្អជាមួយនឹងទួលនាទីផ្សេងៗយើងមើលថាប្រភេទនេះអ្នកដែលមានលុយក្នុងចន្លោះពី 600 ដុល្លារដល់ 700 ដុល្លារ អាចជឿយកដល់1 Pro Max នេះបានដោយតម្លៃវាគឺឆ្ងាយពី12 Pro Max ច្រើនមែនទែនក៏ទោះបីជា 12 Pro Max នៅក្នុងចន្លោះ900 ក្រាស់ដល់ 1000 ស្ដាយបងប្អូនគិតមើលទៅខុសគ្នា 300 ដុល្លារបាទ 12 Pro Max និង 11 Pro Max អាចជឿបាន Telegram មួយសាកសួរលេខ 019 នេះបញ្ចុះជូនបងបន្ថែមមកលេខ Telegram 0769 ដង និង 83 ដងអាចសាកសួរព័ត៌មានបន្ថែមពីហាងម៉ាញ់តិចបាទ